លោកអ្នកដែលធ្វើដំណើរឆ្លងទៅកាន់សហរដ្ឋអាមេរិកតាមជើងហោះ PG504 សូមត្រៀមខ្លួនធ្វើការហោះហើរលោកអ្នកដែលធ្វើដំណើរឆ្លងទៅកាន់សហរដ្ឋអាមេរិកតាមជើងហោះ PG504 សូមត្រៀមខ្លួនធ្វើការហោះហើរខ្ញុំឡើងយន្តហោះហើយអ្វីៗចាត់ទុកជាការយល់សប្តិចុះបាយបាយហឺហេតុអីក៏អូនចាក់ចេញពីបងដល់អត់មានប្រាប់បងមួយម៉ាត់សោះយ៉ាងនេះតែអាមេរិកគឺព្រោះតែមិនចង់ឲ្យមានការឈឺចាប់បន្ថែមទៀតនឹងណាគឺចាប់ស្រក់ទឹកភ្នែកវាលជន់ហុងបំបែកស្នែខ្ញុំគ្មានទៀតទេភាពផ្អែមល្ហែមមានពីមុនធ្លាប់ជួបជុំលើត្រូននំសុកសានបងខំរត់រកអូនតែរូបនំនួនរស័តបាត់ប្រាណយន់ហោះរស់សន្ធាប់នំយកកល្យាឆ្ងាយប្រាណពីបងបងមិនយល់ចិត្តស្រីតើហេតុអ្វីទៅថ្លៃដាច់ដីមេត្តាឬភាពទន់ភ្លន់រៀមរាមិនគ្រប់គ្រាន់ទេចំពោះចិត្តស្រីមាសមេអូនគ្មានទេក្តីស្រឡាញ់បងឈរនៅទីនេះបែរទងស្រាំប្រេះអូនទៅគ្មានថ្ងៃធ្វើវិញបងស្រក់ទឹកភ្នែកទូម្នេះអាកាសហើយនៅឋាននំពេញបំបែស្នែឈឺចាប់ស្រក់ទឹកភ្នែកវាលជន់ហងបំបែស្នែខ្ញុំគ្មានទៀតទេភាពផ្អែមល្ហែមមានពីមុនធ្លាប់ជួបជុំលើត្រូននំសុកសានបងខំរត់រកអូនតែរូបនំនួនរស័តបាត់ប្រាណយន្តហោះរស់សន្ធាប់នំយកកល្យាឆ្ងាយប្រាណពីបងបងមិនយល់ចិត្តស្រីតើហេតុអ្វីទៅថ្លៃដាច់ដីមេត្តាឬភាពទន់ភ្លន់រៀមរាមិនគ្រប់គ្រាន់ទេចំពោះចិត្តស្រីមាសមេអូនគ្មានទេក្តីស្រឡាញ់បងឈរនៅទីនេះមិនទួងស្រាំប្រេះអូនទៅបងស្រត់ទឹកភ្នែកទូម្នេះអាកាសយានថាភ្នំពេញបំបែស្នែស្រីមាសមេអូនគ្មានទេក្តីស្រឡាញ់បងឈរនៅទីនេះបែរទងស្រាំប្រេះអូនទៅគ្មានថ្ងៃធ្វើវិញបងស្រក់ទឹកភ្នែកទូម្នេះអាកាសយានខានភ្នំពេញបំបែស្នែបងមិនយល់ចិត្តស្រីតើរឿងហេតុអ្វីទៅថ្លៃ
ីមេអូនគ្មានទេក្តីស្រឡាញ់បងឈរនៅទីនេះមែនទូស្រំប្រេះអូនទៅគ្មានថ្ងៃមើលវិញបងស្រក់ទឹកភ្នែកទូមនុស្សអាកាសយានឋាននំពេញបំបែស្នេហ៍បងមិនយល់ចិត្តស្រីតើហេតុអ្វីទើបថ្លៃតែក្តី